សូមគោរពជំរាបសួរអ្នកទាំងអស់គ្នាដែលតែងតែនិយមលេងឆ្នោតយួនបាទទាំងឆ្នោតយួនថ្មីយួនចាស់ទាំងអស់គ្នាជាទីគោរពស្រឡាញ់រាប់អានបាទសម្រាប់ថ្ងៃទី27ខែធ្នូឆ្នាំ2025នេះបាទចំណែកខ្ញុំបាទក៏បានធ្វើការរៀបចំនៅតម្រុយលេខដើម្បីធ្វើការចែកជូនទៅកាន់បងប្អូនលោកយាយតាទាំងអស់គ្នាសម្រាប់កំសាន្តនិងដើម្បីយកទៅធ្វើការផ្សងសំណាងជាងបងប្អូនក៏កុំភ្លេចបាទជួយចុច follow page ចុច like ចុច share ហើយ comment 168ដើម្បីទទួលបាននូវលាភសំណាងទាំងអស់គ្នាបាទបាទសម្រាប់ម៉ោង10កន្លះព្រឹកនេះបាទសម្រាប់ឆ្នោតយួនថ្មីថ្ងៃទី27បាទសម្រាប់ខ្ទង់អូបងប្អូនសូមធ្វើការលេងខ្ទង់0និងលេងខ្ទង់7បាទបាទចំពោះខ្ទង់0យើងលេង02 03បាទបុក A B C D ហើយចំណែកខ្ទង់7យើងយក75 76បាទហើយសម្រាប់បងប្អូនពុកម៉ែមីដែលចង់បានលេខល្អលេខពិសេសបាទគឺយើងមានលេខចែកជូនទៅកាន់បងប្អូនគឺម៉ោង1កន្លះនិងម៉ោង4កន្លះបាទពីរម៉ោងនេះគឺសុទ្ធតែជាម៉ោង VIP របស់យើងបងប្អូនដែលចង់បានអាចធ្វើការ chat ចូល page បានគឺយើងមានលេខតូច2គ្រាប់ឲ្យលេខ4ប៉ុស្តិ៍សេវា50000អញ្ចឹងឆ្នោតចិញ្ចំទៅយកសេវាអញ្ចឹងបងប្អូនអាចធ្វើការ chat ចូល page បានសម្រាប់ម៉ោង6កន្លះវិញបងប្អូនពុកម៉ែមីសូមធ្វើការលេងខ្ទង់8និងសូមធ្វើការលេងខ្ទង់40បាទបាទសម្រាប់ខ្ទង់8បាទសម្រាប់ខ្ទង់8គឺបងប្អូនទាំងអស់គ្នាសូមធ្វើការលេង83និង8បាទ83និង84បាទត្រី A B C D រីឯខ្ទង់ខ្សែនេះគឺយើងយក44និង47បាទអញ្ចឹងបងប្អូនពុកម៉ែមីសម្រាប់ម៉ោង4កន្លះនិងម៉ោង1កន្លះគឺយើងមានលេខ VIP បាទសម្រាប់ចែកជូនទៅកាន់បងប្អូនសិស្សរបស់យើងហើយសម្រាប់បងប្អូនថ្មីថ្មីដែលមិនទាន់បានសាកល្បងលេខជាមួយខ្ញុំបាទអាចធ្វើការ chat ចូល page បានហើយសេវាគ្រូគឺត្រឹមតែ50000រៀលទេឆ្នោតចេញចំទៅយកសេវាអញ្ចឹងអរគុណជូនពរបងប្អូនទាំងអស់គ្នាត្រូវឆ្នោតទាំងអស់គ្នាសូមគោរព